អូយបស័យបស័យឯងលឿនតែចប់បងលុះព្រលឹងស្លាប់ហើយហើយបងឯងជឿថាមានខ្មោចដែរអីជឿព្រោះថ្ងៃមុនណាបងកំពុងតែងូតទឹកពីអ្នកអាម៉ាប់នេះមិនដឹងជាមានស្អីគេទេមកលូកបងហើយចាំបងឯងឃើញអត់អត់ឃើញផងអញ្ចឹងក៏ខ្លាចដែរអូអូបោកបានតែម្ដងទេអូននោះមែនហើយបោកបានតែម្ដងទេឲ្យបោកបានពីរដងណាមានតែមនុស្សល្ងងអាម៉ាប់ស្អុយណាស់វើយហេអូអញចង់ទៅណាមិនចាំហៅសុនតារ៉ាទៅហើយអូនំស្រួលទៅដែរហើយមកហើយមកហើយឆ្ងាញ់ជាប់ចាត់ឆ្ងាញ់ជាប់ចាត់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 មកហើយឆ្ងាញ់ជាប់ចិត្តអូយកណ្ដុំឆែបអូស្អីគេនេះអូហូយប្រុសស្អាតសោះជួយកៅឆាយបងអីលក់អីគេបងលក់ឆ្ងាញ់ជាប់ចិត្តអូនអីឆ្ងាញ់ជាប់ចិត្តអីគេបងអាកោចំហុយហ្នឹងណាអូនំអាកោមើលសាជួយទិញអាកោបងមែនអើហើយចុះលក់យ៉ាងម៉េចដែរបង10តែ3000ទេអូយប្រុសស្អាតនេះសាំញ៉ាំច្រើនណាអូយហើយនំខ្ញុំ3មកបងអូយយក3អូនហ៎បើអញ្ចឹងជួយកាន់ថងឲ្យបងបន្តិចមើលអូអេអាកៅមូលមូលមុខដូចបងអញ្ចឹងអូយដឹងស្អីទេកុំចេះតែថាមុខបងនេះអាកៅនោះមុខបងស្អាតជាអាកៅឆ្ងាញ់ណាស់អូយស្អីហ្នឹងអញ្ញាញ័រអញ្ញាញ័រអញ្ចឹងនេះលុយហននេះលុយអាបហេខ្ញុំញ៉ាំនំបងតិចដូចបងដែរទៅអូអូយបានដូចបងសំណាងធំហើយចេះរកស៊ីគ្រប់យ៉ាងណាអូនអូយសប៉ាក់អើនេះខ្ញុំទៅហើយដែរអេអើសួស្តីអ្នកទាំងអស់គ្នាបាទសួស្តីអូបាទសួស្តីបាទអើកូនលោកប្រធានភូមិទេអូលោកកូនមេភូមិអីរីករាយខ្លាំងណាស់ដែលបានស្គាល់បងខ្ញុំក៏រីករាយដែរដែលបានស្គាល់អ្នកទាំងអស់គ្នាអញ្ចឹងមានអ្នកខ្លះណាអីក៏មុខក្រាស់ម្លេះមិនដែលស្គាល់គ្នាមកពីណាផងមកហ៊ានចូលនិយាយជាមួយគេដែរអូអ្នកនាងមកទេគួរតែគិតថាខ្ញុំជាខ្មែរឯអ្នកទាំងអស់គ្នាក៏ជាកូនខ្មែរហើយយើងទាំងអស់គ្នានេះគឺជាពូជសាសន៍តែមួយវាដូចតែជាបងប្អូននឹងគ្នាអញ្ចឹងដូចខ្ញុំជាអ្នកស្រែឯអ្នកនាងមកទេវិញគឺជាអ្នកក្រុងសិទ្ធិសេរីភាពដូចគ្នាតាហើយសម័យសម្ដេចតេជោនេះណាគឺមានការសាមគ្គីគ្នាណាដើម្បីអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនដោយប្រទេសផ្សេងផ្សេងទៀតអូខំប្រឹងឃោសនាណាស់ណោះខ្ញុំនេះមិនបានខំប្រឹងឃោសនាអីនោះទេអ្នកនាងមកទេខ្ញុំនិយាយនេះគឺសុទ្ធតែជាការពិតតាគាត់និយាយត្រូវការពិតវានៅតែជាការពិតទោះបីជាគេដឹងឬគេមិនដឹងថ្ងៃណាមួយគេគង់តែដឹងការពិតទេអូត្រូវហើយមាសសុទ្ធគេមិនខ្លាចភ្លើងទេណែតែមាសសុទ្ធណាខ្លាចចោលណាស់វើយអូយមកហើយមកហើយឆ្ងាញ់ជាប់ចិត្តឆ្ងាញ់ជាប់ចិត្តឆ្ងាញ់ជាប់ចិត្តមកទៀតហើយបងចង់ញ៉ាំមកជូរដល់ហើយអើពិសីឯងចង់ញ៉ាំទេបងនិយាយអញ្ចឹងខ្ញុំដូចជាឃ្លានដែរនឹងណាបងអូអញ្ចឹងហៅទៅអីអូមិនអីទេបងចាំខ្ញុំជួយហៅឲ្យចុះអ្នកលក់ចូលមកណែ អូយប្រុសស្អាតគាត់មកដល់ហើយមកដល់ទៀតហើយឆ្ងាញ់ជាប់ចាត់មិនបានជាកោវិញកាលមុនហើយលក់ស្វាយអើយអូយឥឡូវនេះអូនណាដូរមុខរបរហើយមកលក់អាកោថ្នោតចំហុយវិញឆ្ងាញ់ជាប់ចាត់ខ្ទិះក៏ច្រើនទៀតផងញ៉ាំហើយប្រកាសជាញ៉ាំចង់ញ៉ាំម្ដងទៀតហើយអាកោអីទូទូអញ្ចឹងពិតមែនហ្នឹងតូចពិតមែនប៉ុន្តែខ្ទិះវាច្រើនឆ្ងាញ់ជាប់ចិត្តត្មងណាហើយលក់ចំណិចដែរបងចា13000ថ្លៃម្លេះ2500បានហើយខ្ញុំស្មានតែស្វាយទេនេះបានជាខ្ញុំខំហៅមកអូចតថ្លៃគាត់ធ្វើអីយក10មកណាចាអូយកូនលោកប្រធានភូមិក៏នៅដែរមកធ្វើស្អីហ្នឹងអូគឺខ្ញុំមកលេងអ្នកទាំងអស់គ្នានេះអូយនេះនោះតប៉ែនោះអើបាក់កោមកអូយចានោះឯនអូនឯនអូននឹងហើយណែអូយអូនញ៉ាំទៅអូនហើយមិនបានដូរមុខរបរលក់ស្វាយអញ្ចឹងចាបងថ្ងៃមួយនោះអូនណាដើរលក់ម្ជូរមិនដាច់សោះអូនដើរលក់ពេលយប់ហើយចាយដនអីមានប្រុសស្អាតមួយហៅអូនឲ្យចូលផឹកទឹកត្នោតជូរតែអូនមិននឹកស្មានថាប្រុសស្អាតនោះគឺជាខ្មោចសោះអូគូអូនណាភ័យពេកក៏រត់បុកដើមដូងស្លាប់ទល់ភ្លឺទៅអូយខ្មោចអីទៅទៅទៅមានខ្មោចមានអីមកឡងទៅទៅទៅចេញអស់ទៅហើយចាអូយទៅហើយអូយតិចខ្មោចឡងដល់គេដល់ឯងទៅចាប់មែនហ្នឹងអូទៅកូននៅភូមិហ្នឹងមិនទាន់បាត់អាជំងឺនឹងទៀតមែនទេគួរសោកស្ដាយផងអ្នកនេះមកទេភូមិនេះគ្មានគោឆ្កួតទេមានតែគោបាឡើងកតែនៅទីនេះមនុស្សឆ្កួតរឿងថ្លៃមកកកមិនក៏មិនយកមកនិយាយគិតតែពីរឿងថោកទាបថោកទាបខ្ញុំនឹងធ្វើរឿងថោកទាបឲ្យអ្នកនេះមើលលេងលេងលេងណាថោកទាបថោកទាបនេះវាមិនមែនជាចេតនារបស់កូនពូទេណាក្មួយពូនិយាយអញ្ចឹងប្រហែលជាពួកក្មួយមិនជឿពូទេនេះតែទោះជាយ៉ាងណាក៏ដោយពូសូមទទួលខុសត្រូវទាំងអស់ពុកពងអ្នកដែលទទួលខុសត្រូវគឺជាខ្ញុំទេមិនមែនជាពុកទេណាអូនឹងហើយកូនកូនជាអ្នកទទួលខុសត្រូវបើក្មួយប្រុសក្មួយស្រីមិនប្រកាន់ទេពូនឹងទៅជួបឪពុកម្ដាយក្មួយដើម្បីចូលទៅតាមផ្លូវត្រូវទៅតាមច្បាប់ពូគួរតែបញ្ជាក់សិនថាកូនប្រុសពូគ្មានចេតនាធ្វើទង្វើបែបនេះសិនទៅហើយខ្ញុំជឿទៅលើប្អូនស្រីរបស់ខ្ញុំគេនឹងព្រមគ្រប់យ៉ាងទៅតាមប្រពៃណីបើសិនជាកូនរបស់ពូពុំមានចេតនាអាក្រក់ពិតមែនបើអ្នកទាំងអស់គ្នាចង់ដឹងច្បាស់យប់នេះទៅជួបជាមួយឪពុកខ្ញុំទាំងអស់គ្នាពិតមែនហើយសូមអ្នកទាំងអស់គ្នាផ្ដល់ឱកាសឲ្យខ្ញុំផងខ្មោចទាំងឡាយទាំងពួងដែលនៅទីនេះធ្វើបាបគេទាំងអស់គ្នានេះសូមអញ្ជើញចូលមកទីនេះមកគួរខ្លាចណាស់លោកគ្រូហងមួយអាប់អាប់យើងមិនមែនឈ្មោះហងទេយើងឈ្មោះចើមហងជាតកូលយើងទេអូសុំទោសណាលោកគ្រូហងចើមកុំធ្វើបាបខ្ញុំខ្ញុំមិនអាចសាងអំពើអាក្រក់នោះទេហើយក៏មិនចង់កើតជាខ្ទើជាអានយើងដឹងហើយយើងចង់ជួយឯងចាប់ពីថ្ងៃស្អែកទៅណាឯងត្រូវទៅវត្ត នៅជួយមើលថែរក្សាព្រះសង្ឃហើយជួយមើលយាយតាដែលនៅក្នុងវត្តជួយថែរក្សាគាត់ខំប្រឹងធ្វើបុណ្យកុសលឲ្យបានច្រើនយើងជាគ្រូនឹងជួយឯងមិនឲ្យខ្លាចជាអាបណាអូចាចាអរគុណលោកគ្រូហុងអូសុំទោសលោកគ្រូហុងចាមអ្នកទាំងអស់គ្នាខ្ញុំលាហើយណាប្រុសស្អាតបាយបាយ Good night បាយបាយ Good night អូយគួរខ្លាចណាស់ខ្មៅខូចឯងមកហើយហ៎ពួកឯងហៅយើងមកមានការអីឯងចង់ចាំម៉េចបានជាហៅពួកយើងមកអើពួកឯងបង្កបញ្ហាឲ្យគេច្រើនណាស់ចូលវាយ៉ាងម៉េចលោកប្តីលោកប្តីលោកគ្រូបងជួយហើយអូនជួយបងផងលោកគ្រូកុំធ្វើបាបប្តីខ្ញុំអីអើបើពួកឯងមិនចង់ឲ្យយើងធ្វើបាបឯងត្រូវតែសារភាពឲ្យត្រង់ហើយយើងនឹងជួយពួកឯងឲ្យទៅរងចាំដើម្បីចាប់កំណត់សារជាថ្មីចាំខ្ញុំនិយាយប្រាប់លោកគ្រូរឿងនេះគឺវាអញ្ចេះចង់លួចស៊ីក្រៅផងអីអើយអើយធ្នមធ្នមដៃអើយអើយអើយអាកាចាស់ចង់លួចស៊ីក្រៅផងមែនទេតែមានណាគាត់តែបងចង់ឲ្យពួកគេទាំងពីរនាក់នេះបានគ្នាជាប្តីប្រពន្ធហ្នឹងជួយគេហ៎ជួយគេហ៎ជួយគេហ៎យ៉ាងម៉េចស្រួលខ្លួនទេស្រួលអីបើអូនវាយឈ្ងន់ដៃម្ល៉េះពួកក្មួយដឹងអស់ហើយតើគិតយ៉ាងម៉េចអូបើសិនជាខ្ញុំខ្ញុំអត់ជំទាស់ទេលពូអញ្ចឹងលពូអញ្ជើញទៅជួបប៉ាម៉ាក់របស់ខ្ញុំតែម្ដងទៅអើឥឡូវឯងទាំងពីរនាក់នេះត្រៀមពេលវេលាដើម្បីនឹងចាប់កំណត់សាជាថ្មីហើយណាលោកគ្រូជួយខ្ញុំឲ្យចាប់កំណត់ជាកូនភ្លោះផងបានទេអូយឈប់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 លោកគ្រូសូមជួយខ្ញុំម្នាក់ទៀតផងបានទេលោកគ្រូជួយខ្ញុំម្នាក់ទៀតផងដើម្បីឲ្យកាត់ជាភ្លោះ3ពួកខ្ញុំប្រាថ្នាសុំកាត់ជាកូនភ្លោះ3ណាលោកគ្រូបើអញ្ចឹងអ្នកទាំង3ចាំចាប់កំណត់ពេលដែលខ្ញុំរៀបការរួចទៅណាជ័យយោ